បាទស្វាគមន៍មកម្ដងទៀតទៅលើវីដេអូទី2បាទជួបគ្នាម្ដងទៀតទៅលើវីដេអូទី2ពីរបៀបប្រើប្រាស់ tool អញ្ចឹងខ្ញុំមិនបានបញ្យល់ទាំងអស់ទេគ្រាន់តែយក tool មួយចំនួនមកប្រើប្រាស់ព្រោះ tool ខ្លះវាត្រូវការ account ណាមួយវា account ដែលយើងត្រូវការប្រើ complete លេងវាសិនណាលេងវាឲ្យចាំយើងយក account ហ្នឹងទៅដាក់នៅក្នុងហ្នឹងបើសិនជា account ថ្មីណាពេលយើងយកវាទៅដាក់នៅក្នុង tool ទាំងអស់ហ្នឹងវានឹង check point តែម្ដងអូខេអញ្ចឹងខ្ញុំបង្ហាញពី tool Facebook tool social toolkit មុនអូខេបាទអញ្ចឹងយើងចូលក្នុង account យើងទៅតមកយើងពេលយើងadd extension របស់ជ្រុំហើយវានៅខាងលើនេះអញ្ចឹងតកតងជាមួយនឹង account social toolkit ទី1យើងអាច accept friend មានន័យថា friend ដែលយើងទីនេះយើងខ្ជិល accept ក្នុងករណីដែលយើងមាន friend ច្រើនបែបនេះចេះឃើញណាអញ្ចឹងបើសិនជាយើងคลิกមួយក៏បានដែរឃើញណាតែបើយើងខ្ជិល accept យើងអាចប្រើ tool នេះដើម្បី accept បាននេះគឺ accept and reject friend អញ្ចឹងយើង accept ទៅគឺវានឹងដើរយើងតែម្ដងអាហ្នឹងសម្រាប់យើងធ្វើការ accept អូខេចុច click ទៅវានឹង accept ចង់តែម្ដងគឺលឿនមែនតើអាហ្នឹងសម្រាប់យើង accept friend ឬហៅថា confirm បាទហើយនៅមានច្រើនទៀតសម្រាប់វានៅក្នុងការប្រើដូចជាមាន add friend មួយទៀតបាទ add friend បាទមកចូលកន្លែងនេះអញ្ចឹងឃើញ set a friend ណាបើយើងចង់ add friend ណាយើងអាចចូលនៅក្នុង social toolkit ហ្នឹងមកយើងយកពាក្យថា add friend យើងយក add friend មកហើយយើងคลิกលើហ្នឹងមកពេលនោះវានឹង add friend ហ្នឹងឲ្យយើងអាហ្នឹងណាអាហ្នឹងសម្រាប់យើងខ្ជិលទៅ add យើងអាច add ចឹងបានបាទអញ្ចឹងខ្ញុំមកគ្រាន់តែបង្ហាញខ្លីៗទេហើយយើង add មួយថ្ងៃអីតិចៗបានហើយកុំ add ច្រើនពេកអាហ្នឹងវាអាចនឹងធ្វើ account យើងខូចអញ្ចឹងនៅមានច្រើនទៀតសម្រាប់យើងធ្វើការងារជាមួយនឹង social toolkit ហ្នឹងនៅខាងប៊ូតុង premium អាហ្នឹងវាមានtool ផ្សេងៗទៀតនៅក្នុងនេះតែ tool ទាំងអស់នេះយើងចង់យក friend របស់យើងណា add to member group ក៏បានឬក៏យើងផុសក្នុង group ក៏បានប៉ុន្តែវាពិបាកតិចព្រោះអត់សូវដែរប្រើឬក៏ suggest friend ឬក៏ join group using ID ក៏បានដែរអញ្ចឹងយើងអាចមើលតាមនេះឬក៏យើងធ្វើការ extract ទៅលើ group mail ណាឬក៏ extract ID ឬក៏ extract public phone number អី of friend អីយើងអាច extract បានហើយវារងចាំឲ្យយើងដើរទាំងអស់ទៅគឺយើងអាចextract raw friend ទាំងអស់នៅក្នុង account របស់យើងហ្នឹងវានឹងបង្ហាញនៅ list មួយផ្សេងទៀតហ្នឹងអូខេអញ្ចឹងហ្នឹងសម្រាប់ទី1ហើយសម្រាប់មួយទៀតយើងមើលកន្លែងនេះគេហៅថា cookie នេះហៅ cookie អូខេនេះប៊ូតុងនេះអញ្ចឹង cookie នេះគេប្រើវាសម្រាប់ធ្វើអី set cookie ណាព្រោះកន្លែងនេះវាដូចជា password របស់យើងអញ្ចឹងវាអាចទាញយក cookie បានអញ្ចឹងយើង copy អាហ្នឹងហើយរក្សាអាហ្នឹងទុកទៅដាក់នៅក្នុង note មួយទៅណាហើយយើង save file ហ្នឹងទុកមួយទៅអញ្ចឹងវាប្រើគប់សំគ្នាណាយើង save file ហ្នឹងមួយមកអូខេនៅក្នុងកន្លែងណាមួយទៅបាទអញ្ចឹងយើងបាន set cookie មួយអញ្ចឹងនៅពេលយើងប្រើ cookie នេះយើងអាចប្រើជាមួយនឹង automation អញ្ចឹង automation នៅពេលដែលយើងពលាតមក file យើង zip វាអត់ត្រូវការ install ចូលជ្រុំអីទេវា file វាយើងគ្រាន់តែពលាតមកគឺប្រើបានហើយនេះយើងប្រើ automation ណាអញ្ចឹង automation គឺចូលទៅក្នុងនឹងបានកុំឲ្យវាមាន check ទៅលើ account គឺមានភាពងាយស្រួលមែនតើនៅក្នុងនឹងគឺការងារអាច join group ក៏បានអាចការងារ extract friend group ID ក៏បានឬក៏ join group អីក៏បានដែរក្នុងនឹងអូខេអញ្ចឹងរបៀបខ្ញុំឧទាហរណ៍ខ្ញុំ join account មួយនេះយើងកុំប្រើប្រមាណ option នេះយើងប្រើមួយនេះគេហៅថា similar browser with cookie ដែលយើង save ចេញពី browser មួយហ្នឹងតោះមកយើង
import វាមក import នេះយក cookie មួយនឹងមកណាអញ្ចឹងដល់ពេលដែលយើងយក cookie មួយនឹងមកយើងអាចធ្វើការ login បានហើយ login ហើយយើងធ្វើការ save មកអូខេណាពេល login save ហើយវានឹងឃើញតម្លាក់មកខាងនេះអូខេឧទាហរណ៍នេះខ្ញុំ log ហើយមកខាងនេះអញ្ចឹងអូមកថាយើងចង់បានជា group នេះយើងអាចទី1យើងប្រើជា feed ណាយក listen មកយើង list ជា friend ក៏បាន list ជា page ក៏បាន list ជា group ក៏បានណាក្នុងហ្នឹងអញ្ចឹងបើយើង list ជា group យើងអាច modify group មកទាំងអស់មកក្នុង account យើងហ្នឹងវានឹងតម្លាក់តើមាន group អីខ្លះនៅក្នុងហ្នឹងឬក៏យើងធ្វើការ import ចូលក្នុងហ្នឹងក៏បានដែរនេះប្រភេទជា group ហើយណាអញ្ចឹងឧទាហរណ៍យើងយកទាំងអស់មាន230 group អញ្ចឹងបាទតោះមកយើង import វាចេញទៅជា file text មួយមកតទៅពេលយើងត្រឡប់មកនេះវិញនេះជា group ឧទាហរណ៍ណាបើយើងចង់បានជា friend អីក៏បានដែរហ្នឹងប៉ុន្តែយើងមកមួយទៀតកន្លែងនេះកន្លែងនេះយើងអាច search check information ឬក៏ list group បានអញ្ចឹងយើង extract group មួយហ្នឹងយើង save ហើយយើងយកអា group មួយហ្នឹងដែលយើង save ហ្នឹងចូលនៅក្នុងបើយើងមកអូមកថាឥឡូវយើងបាន group ប្រមាណមួយហ្នឹងយើង save ហើយនេះ group អញ្ចឹងបើយើងចង់ check មកតើ group ហ្នឹងវា active វាអាចឲ្យយើងផុសបានអត់អញ្ចឹងយើងអាច check នេះយើងអាច check status មកវាបង្ហាញព័ត៌មានថា group ហ្នឹងយើង join ហើយឬ group នេះយើងអត់តន់ join ឃើញវាមានចេញឲ្យឃើញណាអញ្ចឹងមានន័យថានេះអត់តន់ join ទេហើយនេះ join ឃើញទេនេះ join ហេនេះពង check ហេនេះ join អានេះអត់តន់ group ទេហើយវាយើងចង់ចុចមើលយើងអាចចុចមើលបានប៉ុន្តែយើងមើលកន្លែងនេះមួយទៀតសម្រាប់ព័ត៌មានអូខេនេះខ្ញុំអូខេតែ10ទេនេះដែលសំខាន់ជាងគេហើយនេះគឺចំនួន member នៅក្នុង group ហើយ true បើសិនយើងបង្ហាញចេញពី true មានន័យថាយើងអត់អាចផុសទេវានៅ pending true មានន័យវាជាប់លាក់បាទនៅពេលដែលយើង join តាមនេះវានៅ request វាផ្សព្វពេលខ្លះយើងអាច join បានប៉ុន្តែវាមានសំណួរអញ្ចឹងវាឲ្យយើងប្រើមធ្យោបាយផ្សេងមួយទៀតអញ្ចឹងអានេះយើងពិបាក join តិចដឹងថានេះ group នេះយើងយកមកប៉ុន្តែអត់តន់ join នៅក្នុង account ហ្នឹងឯងប៉ុន្តែមួយទៀតបើសិនយើងឃើញ true នេះ true ហ្នឹងណាអាហ្នឹងយើងបើអាចជៀសវាងយើងគេហៅ less ចោលហ្មងទៅនេះយើង less group នឹងចោលទៅព្រោះហេតុអីយើងអត់អាចផុសបានទេក្នុង group នេះយើងអត់អាចផុសបានទេតែបើ fail អាហ្នឹងយើងអាចផុសបានអាហ្នឹងណាយើងអាចផុសបានអញ្ចឹងយើងអាច less ហើយទៅប៉ុន្តែនេះអត់ទាន់ join ទេអញ្ចឹងយើងមើល group ណាដែលយើង join ហើយឃើញ fail យើងអាចផុសបានអញ្ចឹងនៅក្នុងការឆែករាល់ការប្រើប្រាស់ទាំងអស់ព្យាយាម select ឲ្យ please proceed អញ្ចឹងទៅហើយយើងឆែកទៅមើល group ហ្នឹងតើយើងអាចផុសបានអត់អាហ្នឹងចំណុចពិសេសសម្រាប់នៅក្នុង tool ហ្នឹងបើយើងអាចយក account យើងចូលបានយើងអាច check ដឹងហើយយើងចង់ដឹង group យើងមានចំនួនប្រមាណយើងអាចដឹងអូខេហើយបើពេលយើង join បានអញ្ចឹងយើងអាចផុសបានឲ្យទៅ fail តែបើ true យើងផុសបានអញ្ចឹងដោយសារនេះខ្ញុំ clear ចោល group ម្សាយឲ្យតែប្រភេទ true ខ្ញុំ less ចោលទាំងអស់កន្លែងហ្នឹងអញ្ចឹងវិធីសាស្ត្រនៃការ less នេះជប់គ្រប់ហើយយើងចុចមកស្ដាំមកយើង select មានប្រមាណយើងsẽប្រើ control ឬក៏ប្រើ shift មកយើងមកស្ដាំមកយើងយក less នេះ less selection group យើងប្រើហ្នឹងទៅអញ្ចឹងថ្ងៃក្រោយទៅ account យើងមួយហ្នឹងគឺសិតតែប្រភេទ group ដែលយើងអាចផុសបានអាហ្នឹងណាហ្នឹងចំណុចដែលយើងអាចធ្វើបាននៅក្នុងការ check ទៅលើ group ទៅលើ account ផ្សេងអីអត់ active អីអាហ្នឹងយើងសាក់លបងនៅក្នុង tool មួយហ្នឹង automation cookie គឺតួនាទីរបស់វាបាទកន្លែង cookie នេះគឺយើងគ្រាន់តែចាប់យកអា cookie យកមកប្រើទេអាហ្នឹងសម្រាប់យើង set cookie បាទ tool មួយទៀតសម្រាប់ដែលយើងត្រូវ join គ្នាគេហៅថា auto join group អញ្ចឹងកន្លែងនេះតើយើងមាន tool អញ្ចឹងដោយសារនៅក្នុង group យើងនេះគេមានបោះប្រភេទជា group ច្រើនដែលយើងអាចផុសចូល free ណាអ
chẳng dương ai vô phổ phết group tầng ở nâng vô tới join bà này ok ưu tố hóa nhằm join group bà mà này chẳng ok copy group nâng máu chẳng dương trong join mình dương tàu hộ group để ai join bán chẳng dương kịp không dương vô nâng vô một đảm hả ok ưu tố join bà nâng xong rắp anh ấy quý trí chầm lào ấy chọn đá nó không group bị chọn từ main question nè chẳng dương sợ xây chầm lại bày tới xây các bạn đây nè bà chầm lại bày màu to một tiết đi cái này này dương còn đoạn tí dương vô pram chọc bị pram đang từ nên không ở dương đã chọn nhỏ bếp hạt hai trong bên phải ha chẳng dương chọn tập pram đang tới hay dương start máu vì nó bị chọc đám đài chẳng pram ấy dương đừng khơi group nó bị approve nó khẳng này bà nút bàn mồi hói bà mò mồi từ đấy bà bảo chân nhận đi mình đã tha dương choan rồi hài group lá dương choan rồi hài bà mồi từ đấy ok anh ấy một group để dương focus lại tham ID chẳng ID từng on đi dương para automation làm bảy chấm nồi đó nè chạy group từ lơ approve how rồi các phần định ấy cứ chạy từ lơ automation para tool automation lại nâng hay nâng nâng bên cầm thì môi tiệt ok chăm nhầm bằng hai nhà cầm thì môi tiết để về set up để chia về xa ở Việt Nam tại thu nâng nhầm mình bằng thà tại bị máy đế và trẻ Việt Nam đấy ok màu tiết đấy ok done rồi chắc là bên group này môi po xảy ra này nâng phải chỉ nơi comment về nơi toàn approve để xa bị mình sầm nữa chăm approve tranh bị admin này là pending lại nâng ok chắc anh ấy dương thu sầm nạp join cho môi nâng auto join group multi group nó dương join tới dương lại sầm nổi chẳng anh đang sầm nạp join ba hay sầm nạp cầm thì với nhóm mình ban vừa cả là vì thế và nên mình đang thử vào được mạch đá đòi xa vì chỉ so để mưa để mình chết thế vì anh bán đôi automation chẳng cho lựa cầm thì mình nâng tính mới thêm thì dương cookie chống cookie dương copy cookie và dương vô mà đạm máu vô vô mà đạm máu hay về login được cái nền chẳng hay rong chạm đừng tham mấy thế cho được ok đó đừng chối đôi con mình trầu anh ấy tệ tôn mỗi ID chẳng anh ấy và hai chỉ trâu sông nè chùm niên khang về xa này vô màu mơn thì tới bạn đằng ná bạn đằng tha dương pra là bị mệnh mỗi thu được anh này bị miền trẻ hơn còn vì tại tôn cho mỗi UID Facebook ID ấy nó dương thử copy mệnh vô ID Việt Nam mà mình chẳng nó và bạn phải vô lại ok chẳng bên là phần năng nghề sầm rạp anh ấy sầm khăn những kia là dương hay cho anh hay môi tiết ô tô xe này nhưng mặt bằng hai thế tại thì dương ai xả là bòn nâng cà phà tới vừa hạt ấy ô tô xe nhằm xả là bòn xe bàn chẳng nhằm mặt bằng hai vậy tại sầm rạp ô tô cho anh ấy ok nhằm ai hay thật lắm mà đối với những extract phone nó về là virus tuần này tao rút này vì extract máu vì bằng hai rồi friend bỏ dương thằng để dương miếng vì những extract mà mình thằng tại rong chạm dù chẳng nhom ở rong chạm này chẳng nhom phải chọn phần năng sầm rạp cả tool social Facebook social toolkit auto join rồi có kết cookie automation ok chẳng ở cồn sầm rạp cả tool